ឃើញមុខម្ហូបមួយមុខនេះបងប្អូនណាដែលចូលចិត្តញ៉ាំគឺមិនពិបាកចំអិនទេឲ្យតែចេះចៀនត្រីចេះឆាបន្លែហ្នឹងគឺធ្វើបានហើយរយៈពេលធ្វើអត់យូរទៀតតែកន្លះម៉ោងទេបងប្អូនគ្រាន់តែលាងត្រីឲ្យស្អាតហើយឆ្នូតវា2 3ដូចខ្ញុំធ្វើហ្នឹងទៅបន្ទាប់មកប្រឡាក់ជាមួយនឹងរ៉ូឌីដើម្បីចៀនទៅកុំឲ្យវាស្អិតណាបងប្អូនកុំឲ្យវាខូចស្បែកជាប់ស្បែកនឹងខ្ទះណាប៉ុន្តែខ្ទះហ្នឹងក៏ដូចគ្នាដែរយើងត្រូវដាំទឹកខ្លាញ់ឲ្យយូរឲ្យក្តៅចាំដាក់ត្រីនឹងចូលបន្ទាប់ពីប្រឡាក់ត្រីបានទុករយៈពេល10នាទីខ្ញុំបានឆ្លៀតមកចិញ្ច្រាំបន្លែមានពេញប៉ោះនិងខ្ទឹមបារាំងប៉ុន្តែខ្ញុំចាញ់ណាបងប្អូនអើយខ្ទឹមបារាំងនេះញ៉ាំនិយាយទៅខ្ញុំចូលចិត្តញ៉ាំប៉ុន្តែពេលដែលខ្ញុំហាន់វាគឺថាផ្សាហ្មងណាដោយពាក្យចាស់គេនិយាយថាតលេងផ្ទះម្ដាយក្មេកគឺយំតាមកប៉ិតទៅគឺហាន់ខ្ទឹមបារាំងទេអត់មានបានយំទេនេះពាក្យបុរាណគាត់និយាយញ៉ោះលេងអីចឹងណាខ្ទឹមបារាំងបើសិនជាអត់ដាក់វាអត់កាត់ជាតិឆ្អាបតែវាជាប្រភេទបន្លែមួយយ៉ាងជួយកាត់ជាតិឆ្អាបចាធ្វើឲ្យរសជាតិម្ហូបហ្នឹងគឺថាឆ្ងាញ់ហ្មងខ្ញុំអត់ចេះខ្លាំងណាស់ណាទេបងប្អូនប៉ុន្តែខ្ញុំគិតថាម្ហូបបើមានខ្ទឹមបារាំងញ៉ាំគឺវាលះហ្មងវាកាត់ជាតិចាវាធ្វើឲ្យបង្កើនឲ្យបង្កើនឲ្យម្ហូបហ្នឹងគឺឆ្ងាញ់ហ្មងណាហើយចំណែកត្រីដែលខ្ញុំចៀននេះគឺមិនឲ្យចាញ់គេទេខ្ញុំជំនាញខាងចៀនណាបងប្អូនមើលទៅគឺថាខ្លោចហ្មងណាដោយសារតែដាក់ចៀនចោលហើយបញ្ញាប់ទៅភ្ញៀវគាត់ហៅមកយកកៅអៅដល់ពេលអញ្ចឹងខ្ញុំដាក់ចោលអញ្ចឹងណាខ្ញុំអត់បានបិទភ្លើងខ្ញុំថាទៅមួយផ្លែអត់ដឹងថាគេទៅអត់ដឹងថាទៅហ្នឹងគឺភ្ញៀវគាត់ត្រូវការនិយាយច្រើនអញ្ចឹងទៅត្រូវការមើលនេះមើលនោះទៀតមានណាត្រីត្រឡប់មកវិញគឺឡើងពណ៌រៀងខ្លោចប៉ុន្តែអត់ខ្លាំងទេបងប្អូនដោយសារតែឆ្នាំងចៀននេះវាដល់លេខក្តៅដល់សីតុណ្ហភាពវាក្តៅខ្លាំងអញ្ចឹងវាប្រឡុតដោយខ្លួនវាអូតូអញ្ចឹងណាប៉ុន្តែគ្រាន់ថាវារៀងហើយត្រីមួយប្រភេទនេះដែរគឺខ្ញុំមិនដែលយកវាមកធ្វើចៀនជូរអែមទេដោយសារតែត្រីនេះអត់និយាយតាមត្រង់គឺប្រភេទត្រីចាបមើលថ្មិញវាគួរឲ្យខ្លាចអញ្ចឹងណាហើយខ្ញុំសម្រេចចិត្តថាយកវាមកធ្វើម្ដងមើលព្រោះកន្លងមកខ្ញុំទិញវាយកមកស្ងោរជ្រក់ធម្មតាអញ្ចឹងខ្ញុំមិនដែលយកវាមកចៀនជូរអែមទេប៉ុន្តែនេះជាលើកទី1ខ្ញុំសម្រេចចិត្តថាយកត្រីហ្នឹងមកចៀនហើយបន្ទាប់មកខ្ញុំឆាបន្លែដាក់ពីលើបងប្អូនមានអីញ៉ាំបានតាឆ្ងាញ់តាវាមួយយ៉ាងដែរនិយាយទៅត្រីចម្លែកហត់ដែរឃើញទេខ្ញុំចៀនត្រីហើយខ្ញុំលើកស្រង់ពីខ្លាញ់ទៅខ្ញុំដាក់នៅក្នុងក្រច្រែងមួយឲ្យវាច្រោះជាតិខ្លាញ់នឹងចេញអញ្ចឹងណាបន្ទាប់មកខ្ញុំមកឆាបន្លែខ្ញុំយកខ្ទះដដែលហ្នឹងខ្ញុំយកវាមកដាំខ្លាញ់ហើយខ្ញុំបំពងខ្ទឹមហើយខ្ញុំដាក់ស្ករដាក់ចេញជារឿងជីធម្មតាដោយតែបងប្អូនធ្លាប់ឆាបន្លែញ៉ាំអញ្ចឹងណាឆាហើយដាក់ជាមួយនឹងខ្ទឹមបារាំងការ៉ុតទៀតបើសិនជាមានការ៉ុតឬក៏ជីវ៉ាន់ស៊ុយឬក៏មានហើយយើងដាក់ជាមួយនឹងប្រេងខ្យងរ៉ូឌីស្ករបច្ចេកតាមរសជាតិដែលបងប្អូនចង់ញ៉ាំទៅណាចូលចិត្តញ៉ាំអញ្ចឹងណាបើមានម្នាស់អីដាក់ថែមទៀតទៅវាធ្វើឲ្យរសជាតិហ្នឹងជូរអែមឆ្ងាញ់ខ្លាំងហើយត្រីដែលយើងចៀនហើយយកមកដាក់ជាមួយនឹងចានពងក្រពើអញ្ចឹងទៅហើយយើងឆាហើយយើងស្រោចពីលើត្រីហ្នឹងហើយបាទទេបងប្អូនបើនិយាយពីពេលវេលាធ្វើវាអត់យូរទេទាំងធ្វើត្រីទាំងអីទៅគឺតែកន្លះម៉ោងឯងប៉ុន្តែដោយសារតែខ្ញុំធ្វើខ្ញុំបិទខ្ញុំឆ្លៀតភ្ញៀវហាវភ្ញៀវមកជួបដល់ពេលអញ្ចឹងបិទភ្លើងចុះឡើងតរំតបានឆ្អិនមកមុខហ្នឹងគឺថាយប់តែម្ដងពេលធ្វើនឹងថ្ងៃទេតែពេលមុំតែចិនមកហូបមកមុខនេះចាមុំតែឆ្អិនមកមុខមកហូបនេះគឺយប់តែម្ដងដោយសារអញ្ចឹងឯងខ្ញុំជាប់រវល់ធ្វើភ្ញៀវហាវជីវិតជាមនុស្សស្រីមេផ្ទះផងរស់ស៊ីផងវាតែអញ្ចឹងឯងបងប្អូនអើយ